ចាយើងសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺដល់ពេលវេលាដែលយើងត្រូវប្រមូលផលត្រសក់ផ្អែមរបស់យើងពណ៌លឿងនេះហើយបងប្អូនចាត្រសក់ផ្អែមនេះតាំងពីយើងដាក់ដាំបន្តកូនរហូតដល់យើងដាក់ដាំគឺ75ថ្ងៃបងប្អូនគឺពេលដែលវាដល់យប់ប៉ុណ្ណឹងគឺវាទុំយើងអាចប្រមូលផលបានហើយបងប្អូនចាហើយសម្រាប់ត្រសក់ផ្អែមនេះគឺពួកខ្ញុំដាំលើទឹកបងប្អូនខ្ញុំបានបង្ហាញបងប្អូនពីរបៀបដាំដុះហើយអញ្ចឹងបងប្អូនចង់ដឹងអាចចូលទៅមើលវីដេអូមុនបានណាបងប្អូនចឹងថ្ងៃហ្នឹងគឺខ្ញុំមកប្រមូលផលចាពូថាមកជាងបងប្អូនឥឡូវពូថាមកជាងទៀតតែសារវាឆ្ងាញ់ពេកញ៉ាំលើដាវហ្មងលើដាវហ្នឹងមកបងប្អូនមើលមកឆ្ងាញ់ហើយក៏អូបឈ្ងុយពេញមាត់ត្មងណាបងប្អូនអើយអូយឆ្ងាញ់ណាស់ចៃមែនវាផ្អាក់វាឈ្ងុយពេញមាត់ហ្មងណាឈ្ងុយឆ្ងាញ់អានេះត្រឹមដាក់ទូទឹកកកនេះនឹងស្រួយយ៉ាងណាបងប្អូនសំខាន់ផ្អែមហើយឈ្ងុយទៅសាប់ផ្អែមពេញកោពេញមាត់ហ្មងណាបងប្អូនអើយអត់ចេញមកខ្លាំងញ៉ាំបាននេះញ៉ាំបានឆ្ងាញ់ណាស់នេះឆ្ងាញ់ខ្លាំងបងប្អូនក្អូបសំខាន់យើងដាំលើទឹកយើងបានផងហើយពុយវាបានទំហំប៉ុណ្្នឹងឯងបងប្អូននេះសម្រាប់ប្រពុយពួកខ្ញុំមានលក់បងប្អូនអាចឆាចូលផេកទិញបានបដោះដល់ដល់ដាំដល់បានផលដូចខ្ញុំអញ្ចឹងឆ្ងាញ់ណាស់ថ្ងៃយើងទុកតងពីរចឹងពេលកាត់ហើយទុកតងនេះទុកដើម្បីអីទុកមកយកពីយកទៀតឲ្យវាចាបងប្អូនអញ្ចឹងវិធីដែលយើងកាត់ត្រសក់ផ្អែមយើងមិនមែនចេះតែកាត់ណាបងប្អូនយើងកាត់ទុកខ្នែងវាពីរហ្នឹងមកដើម្បីពេលយើងយកវាដាក់ក្នុងផ្ទះមកយកពីយប់ទៅវាកាន់តែធ្វើឲ្យត្រសក់ផ្អែមកាន់តែផ្អែមឆ្ងាញ់តែនិយាយទៅបងប្អូនទៅហើយបងប្អូនអើយនេះផ្អែមឡើងខ្លាំងហ្មងណាចាបងប្អូនអញ្ចឹងឥឡូវគឺថាអានេះយើងចង់ថ្លឹងដែរថាក្នុងមួយផ្លែរបស់វាហ្នឹងគឺបានប្រហែលគីឡូប្រហែលខាំអញ្ចឹងណាបងប្អូនវាមិនដល់គីឡូអានេះប្រហែលជាអាចកន្លះគីឡូមកទៅប្រហែលគីឡូយើងអាចបាន1គីឡូអត់ចឹងចាំមើលឥឡូវយើងទៅពួកកវាមកថ្លឹងអីចាបាន1គីឡូរបស់គេតែតើបងប្អូននេះ1គីឡូជាង1គីឡូ2ខាំចា1គីឡូ2ខាំកន្លះប៉ុណ្ណឹងល្មមហូបបងប្អូនចាបងប្អូនចាំបន្តពីប្រមូលផលហើយគិតថារើតោបហើយបងប្អូនរើកន្លែងដើម្បីយើងដាក់ដាំបន្លែឬក៏ដំណាំយកផ្លែផ្សេងទៀតហើយចំណែកនេះគឺរបស់វាហើយទឹកនេះគឺយើងចាក់សោវាហើយបងប្អូនចានេះរើតោបស្អាតអស់ហើយបងប្អូនចាបងប្អូនគេថាសក់ផ្អែមរបស់ខ្ញុំគឺប្រមូលផលហើយចាបានចំនួន6ផ្លែបងប្អូនបានមហូបបងប្អូនគឺថាឆ្ងាញ់ខ្លាំងមែនតែនហ្មងបងប្អូនអើយសក់ផ្អែមនេះ6ផ្លែល្មមហូបទៅផ្ទះខ្ញុំហ្នឹងគឺអស់ហើយសាកូនខ្ញុំគឺចូលចិត្តខ្លាំងមែនតែនហ្មងបងប្អូនទារកសក់ផ្អែមរហូតគេធ្លាប់ញ៉ាំទៅឆ្ងាញ់ហ្មងបងប្អូនចាអញ្ចឹងបងប្អូនចង់ដាំត្រសក់ផ្អែមចានេះសម្រាប់បងប្អូនដែលចង់ដាំផ្លែត្រសក់ផ្អែមគឺខ្ញុំ recommend ពូជមួយនេះខ្ញុំណែនាំពូជមួយនេះគឺថាឆ្ងាញ់ផ្អែមក្អូបឈ្ងុយត្រសក់ពេញមាត់តែម្ដងបងប្អូនចាហើយសម្រាប់ក្របពូជគឺពួកខ្ញុំមានលក់បងប្អូនចង់បានឆាតចូលផេកបងប្អូនចាគឺថាឆ្ងាញ់និយាយទៅពូជមួយនេះគឺឆ្ងាញ់បងប្អូនអូខេអញ្ចឹងពីខ្ញុំមានរីចានអរគុណបងប្អូនបាយបាយ